បាទបងប្អូនបាទថ្ងៃនេះទៅទឹកភ្លៀងអញ្ចឹងអត់ដឹងគីឡូប៉ិតទេនៅថ្លឹងឃើញ13 19មិញណាបាទចាប់ភ្លៀងមុននឹងខ្លាំងណាអញ្ចឹងវាទៅទឹកមិនច្រើនណាបាទនេះផែលអស់ខ្លាំងធ្លាក់ដល់12 9សំសឹមមិញខ្ញុំអត់ឲ្យស៊ីកាលពីថ្ងៃអត់ឆ្លងដៃនោះដូចជា13 28 29នេះខ្ញុំភ្លេចបាត់ហើយអញ្ចឹងមិនសឹមមិញខ្ញុំអត់ឲ្យស៊ីទេខ្ញុំអត់ហាត់ទេទី1ខ្ញុំរវល់ផងហើយវាអត់ឆ្លងហ្នឹងអស់ខ្លាំងធ្លាក់ដល់20លេខបាទអញ្ចឹងដល់ថ្ងៃនេះបានខ្ញុំយកវាមកបង្ហាត់បាទអញ្ចឹងចាំមើលវាយ៉ាងម៉េចព្រោះឃើញវាស្រែកនឹងខ្លាំងជាងធម្មតាចឹងនៅកណ្ដាលបើសិនជាវាមិនមកដៃយើងយើងអត់ឲ្យវាស៊ីទៀតអត់ឲ្យវាស៊ីទៀតតែមិនស្គាល់ដឹងថ្ងៃនេះវាយ៉ាងម៉េចបើស្ដាយឃ្លៀងអត់ដឹងប្រឡូវមកដៃហើយតែមិនលោតមកបោះហឹបណាស់ណាស់ណាស់បោះតែលោតដល់ថ្ងៃមុនលោតដល់នេះហើយនឹងណាស់
លោតមកលោតណាអត់ទៀតហើយតែនៅគីឡូរៀងពោះដល់ដាក់ពី65ដល់ធ្លាក់ប៉ុណ្ណឹង 10% មកលោតរោបកាច់ស្អាតឲ្យគេផ្អើលឯងទីឡើងឆ្អែតហើយគេយ៉ាងទុះហើយមកមកលេវល់អត់បានទីហើយយកអត់បានប្រហាត់អត់ពីរថ្ងៃហើយអត់លោតងងថ្ងៃនេះហើយដៃក្រោយហើយThank you.
មកដែរលោតមកអត់ទេមិនបាច់ញ៉ៃញ៉ៃទេគឺអត់ទេញ៉ៃញ៉ៃពេកអត់ទេអេអូឯងអត់ទីមួយទៀតតែគីឡូវានៅខ្ពស់ពេកវាធ្លាក់ដល់10%ហ្នឹងអញ្ចឹងវានៅខ្ពស់បាទអញ្ចឹងតលាក់វារៀងក្រាស់បន្តិចនឹងបានស្រួលបន្តិចតែខ្ពស់ពេកវាអត់ចង់មកឈឹងបងប្អូនខ្ញុំឃើញមានទេថ្ងៃ15ថ្ងៃ18អីថាមិនត្រូវដែរតែវាវក់វាឆ្លងអាខ្លះឆ្លងដល់ថ្ងៃ2ថ្ងៃហ្នឹងហើយឆ្ងាយបានភឹបភឹបបាទប៉ុន្តែបើអានេះថ្ងៃដូចទី6ណាបាទទី6ទី7ណាឆ្លងដៃបានប្រមាណដងលោតមកដៃបានតិចតិចអញ្ចឹងបងប្អូនទេថ្ងៃតិចតិចពេកពិបាកដែរវាចាំមើលតាមនឹងទៀតបងប្អូនបាទគឺអត់ឲ្យស៊ីទេបាទគឺដល់វគ្គប្រហាត់ហើយគឺបើមិនមកដៃហៅមកដៃគឺដាច់ខាតអត់ឲ្យស៊ីទេតែស៊ីវាអត់យល់ថាយើងឲ្យវាធ្វើអីតាមពិតសัตว์នេះបើខ្ញុំកៅវាកៅមកខ្ញុំមកចិត្តខ្ញុំហុចឲ្យវាស៊ីមួយវិញអញ្ចឹងខ្ញុំហៅចិត្តចិត្តចិត្តទៅឆ្ងាយទៅវាលោតតែខ្ញុំគីឡូវានៅខ្ពស់ខ្ញុំខ្ជិលធ្វើអញ្ចឹងវាដឹងហើយវាធ្លាប់លោតទៅដៃធ្លាប់អីហើយអញ្ចឹងអាហ្នឹងមេរៀនវាឲ្យវាយល់បើវាមិនលោតមកយើងគឺវាអត់បានស៊ីបាទអញ្ចឹងបងប្អូនដែលទេបាទចូលរួមទោះទេបងប្អូនទេប្រហែលដងក៏បានដែរបាទខ្ញុំនឹងស្រង់យកចម្លើយថាត្រូវទេបាទស្រង់យកតែចម្លើយត្រូវទេចឹងចម្លើយមិនត្រូវខ្ញុំអត់យល់ទេ